បកគំ makan DP+U ប្រធាននទីពេតមត្តភិបកម្ពុជាជប៉ុនស្រុកមង្គលបុរីត្រូវបានដកចេញពីតំណែងដោយសារតើការគ្រប់គ្រងមានភាពមិនប្រក្រតី ក្រៅផ្ទុះរឿងអាស្រ័យខ្វះតំណួខុសត្រូវក្នុងការគ្រប់គ្រងអង្គភិបាលរបស់ខ្លួនកាលពីពេលថ្មីថ្មីនេះលោកវិជ្ជបណ្ឌិតច័ន្ទវិឌីណាវុទ្ធប្រធានមន្ត្រីពេទ្យខេត្តមត៌ភិបកម្ពុជាជប៉ុនមង្គលបូរីត្រូវបានក្រុមប្រឹក្សាវិន័យសម្រេចដកចេញពីតំណែងដោយតែងតាំងលោកវិជ្ជបណ្ឌិតទុំបារាំងអតីតអនុប្រធានឡើងចំនួនវិញនេះបើតាមលោកអុករិត្រីអភិបាលខេត្តបន្ទាយមានជ័យប្រាប់នៅថ្ងៃទី6ខែកញ្ញាឆ្នាំ2021 លោកអុករិត្រីបានបញ្ជាក់ថាការសម្ដែងចិត្តដ៏លោកវិជ្ជាបណ្ឌិតច័ន្ទវីឌីណាវុឌ្ឍនេះដោយសារខ្វះទំនួលខុសត្រូវក្នុងការគ្រប់គ្រងរបស់លោកជាប្រធានមន្ទីរពេទ្យ8ខេត្តមត្តភាពកម្ពុជាជប៉ុនមង្គលបូរីហើយរឿងនេះក៏ដឹងដល់សម្ដេចតេជោផងដែរ លោកវិចិត្របណ្ឌិតលេជ័នសង្វាតប្រធានមន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាក្រោយមានរឿងខ្វះទំនុកខុសត្រូវគ្រប់ក្រងរបស់លោកច័ន្ទវិឌីណាវុធជាប្រធានមន្ទីរពេទ្យខេត្តមត្តភាពកម្ពុជាជប៉ុនមង្គលបុរីរួចមកក្រុមប្រឹក្សាวินัยបានបើកកិច្ចប្រជុំហើយបានសម្រេចផ្តល់ទំនុកចិត្តដល់លោកបណ្ឌិតទូបារាំងអនុប្រធានឲ្យឡើងជាបេក្ខជនប្រធានថ្មី។ លោកវិចិត្របណ្ឌិតលេច័ន្ទសង្វាត់បន្តថាឥឡូវរដ្ឋបាលខេត្តបានសម្រេចតែងតាំងលោកច័កខុបណ្ឌិតទូបារាំងជាប្រធានពេញសិទ្ធតែម្ដងអត់ចាំបាច់ឆ្លងកាត់ប្រធានស្ដីទីឬអនុប្រធានក្តាប់រួមអីទេ សូមរំលឹកថារឿងហេតុដែលឈានដល់ដកហូតតំណែងលោកវិជ្ជបណ្ឌិតច័ន្ទវីឌីណាវុតពីប្រធានមន្ទីរពេទ្យខេត្តមន្តភិបកម្ពុជាជប៉ុនមកកុលបរិយនេះកើតឡើងក្រោយលោកអូរិត្រីអភិបាលខេត្តមន្តីមេនជ័យបានទៅបរិច្ចាគឈាមដើម្បីជួយសគ្រោះលោកវរៈសនីតូម៉្នាក់ជាក្រុមការងារអង្គរៈសម្តេចតេជោដែលលោករលឹកផ្នែកពវៀនកម្រិតធ្ងន់ហើយត្រូវវះកាត់ដោយសារក្នុងឃ្លាំងឈាមនៃមន្ទីរពេទ្យគ្មានឈាម នេះឱកាសបរិជ្ជៈឈាមនោះលោកអភិបាលខេត្តបានសរសេរបង្ហោះក្នុងកណ្ដានៃ Facebook ផ្លូវការរបស់លោកថាកាលពីយប់ម៉ោង10:05នាទីបានទៅបរិជ្ជៈឈាមដើម្បីជួយសង្គ្រោះលោកឥន្ទលីអានមានតំណរតរៈសវិរៈសណីតូចជាក្រុមការងារអង្គរៈសម្ដេចដតជោដែលមានបេសកកម្មនៅខេត្តបន្ទាយមានជ័យដែលត្រូវធ្វើការវះកាត់នៅមន្ទីរពេទ្យខេត្តមង្គលបុរីស្របពេលនោះលោកប្រធានមន្ទីរពេទ្យបានប្រាប់ថាជាកෝការត្រូវរកអ្នកឲ្យឈាមចំនួននិងបងថ្លៃជីវៈជាមុនធ្វើការវះកាត់ទូអ្នកជំងឺធ្ងន់ក៏ដោយ ក្រោយឃើញសម្ដីរបស់លោកវិជ្ជបណ្ឌិតច័ន្ទវិឌីណាវុតនេះរួចលោកអភិបាលខេត្តបន្ទាយមានជ័យបានលើកឡើងជាជំនួយថាតើការគ្រប់គ្រងរបៀបនេះគួរត្រូវសម្រេចយ៉ាងម៉េចចំពោះអ្នកគ្រប់គ្រងដែលមិនក្តឹតពីក្រមសិលធម៌និងមិនចេះចាត់ចែងការងារលោកថានេះមិនមែនជាជម្រើសទី1ទេគឺច្រើនលើកហើយដែលប្រជាពលរដ្ឋតាមរឧរទមលើការផ្តល់សេវារបស់ប្រធានមន្ទីរពេទ្យខេត្តមួយនេះ